នឹងហើយហើយសម្រាប់ថ្ងៃមុនយើងបាននិយាយពីបញ្ហាពីសំណួរថ្ងៃនេះអាត្មាចង់សង្កេតរឿងពីសំណួរនឹងបន្ថែមតេតិនទៅលើរឿងការចម្រើនជួបខ្យល់ដែលស្ទះស្ទះថប់ដង្ហើមមួយទៀតរឿងបញ្ហាអារម្មណ៍តេតិនទៅលើអ្នកដែលឆាប់រន្ធត់ឆាប់ញាប់ញ័រឆាប់ភ័យខ្លាចណាតើភាពទាំងអស់ហ្នឹងវាកើតពីមូលហេតុអីអាត្មានិយាយពីរឿងទឹកចិត្តបន្តិចវិញពីរឿងការអ្នកដែលឆាប់ភ័យចាប់ឆាប់ស្លុតឬក៏បេះដូងហ្នឹងវាឆាប់លោតខុសចង្វាក់ណាតាមពិតបេះដូងហ្នឹងវាលោតខុសចង្វាក់រាល់ថ្ងៃហ្នឹងឯងប៉ុន្តែគ្រាន់តែថាវាមានប្រកដីខ្លះវាដូចជាលោតធម្មតាខ្លះវាលោតមិនធម្មតាបេះដូងមកយើងពោលតាមធម៌គេហៅថាហតយ៉ាងហតយ៉ាងហ្នឹងគឺបេះដូងបេះដូងហ្នឹងគឺជាចម្រោកនៃចិត្តដែលជាទឹកចិត្តអាស្រ័យនៅទីហ្នឹងឬក៏យើងហៅថាផ្ទះរបស់ចិត្តក៏បានដែរបេះដូងហ្នឹងណាណាបេះដូងហ្នឹងជាផ្ទះរបស់ចិត្តដែលចិត្តជ្រោកនៅទីហ្នឹងពួនសំងំនៅក្នុងទីហ្នឹងហើយបញ្ហាចិត្តហ្នឹងនៅពេលដែលវារត់ចេញពីបេះដូងហ្នឹងដោយអាស្រ័យមានអារម្មណ៍ជាគ្រឿងតោងទាញចិត្តហ្នឹងទៅតោងទាញឲ្យទៅសោយអារម្មណ៍តាមរូបារម្មណ៍គឺរូបកន្ធិរម្មណ៍ទៅសោយសំឡេងហើយសោយរូបសោយសតិរម្មណ៍គឺសំឡេងកន្ធិរម្មណ៍គឺក្លិនរសារម្មណ៍គឺរសផោតពីរំគឺផោតពៈតាមប្រសាទរូបទាំង5ប្រសាទទាំងប្រូតប្រសាទរូបទាំង5ចក្ខុសោតៈគិណជីវហាកាយៈហ្នឹងគឺវាជាទ្វាររបស់ចិត្តណាហៅថាបញ្ចទ្វារាវិថីចិត្តណាចិត្តហ្នឹងវាចេញរាវរកអារម្មណ៍ហ្នឹងតាមផ្លូវទាំង5ហ្នឹងផ្លូវភ្នែកផ្លូវតិចផ្លូវច្រមុះផ្លូវអណ្តាតផ្លូវកាយផ្លូវចិត្តនៅពេលដែលចិត្តនោះវាមាននៅអកុសលឬក៏កម្មជាអកុសលវិបាកពេលខ្លះវាកើតឡើងពីកម្មអតីតពេលខ្លះវាកើតឡើងពីអកុសលកម្មក្នុងបច្ចុប្បន្នណាអ្នកខ្លះមានកម្មពីអតីតកើតពីកំណើតមកបេះដូងឈឺស្រាប់ចឹងទៅមកគេថាកម្មហ្នឹងវាពីអតីតមកកើតមកបេះដូងមិនសូវល្អគេទេខ្លះមានបេះដូងរីកអីទៀតខ្លះបេះដូងធ្លុះអីទៀតក៏មានណាមានវាមានពីអាហ្នឹងគេថាកម្មពីកំណើតមួយទៀតកើតមកវាធម្មតាទេបេះដូងហ្នឹងប៉ុន្តែដល់តែពេលដឹងក្តីមកវាចាប់ផ្ដើមទទួលនៅបញ្ហាតាមផ្លូវអារម្មណ៍ហើយវាប៉ះទង្គិចតាមផ្លូវចិត្តដែលយើងហៅថាជំងឺភ័យខ្លាចជំងឺតក់ស្លុតការតក់ស្លុតហ្នឹងវាកើតឡើងមានកត្តាច្រើនពេលខ្លះវាកើតឡើងព្រោះការបាក់ទឹកចិត្តហៅថាបាក់ស្បាតណែបាក់ស្បាតព្រោះធ្លាប់មានការគម្រាមកំហែងការធ្វើទុកការស្ដីការបន្ទោសការប្រមាថការមើលងាយ
ការធ្វើបាបពីគ្រួសារពីម៉ែពីឪពីបងពីប្អូនណារងការគៀបសង្កត់ដល់អញ្ចឹងទៅរស់នៅរាល់ថ្ងៃហ្នឹងវាទទួលគំនាបជួនកាលគំនាបពីអ្នកនេះគំនាបពីអ្នកនោះពីបរិស្ថានគ្រួសារឬក៏អ្នកជំនាញខ្លួនវាធ្វើឲ្យអាភាពភ័យខ្លាចនៃអ្នកអារម្មណ៍ហ្នឹងវាធ្វើឲ្យទឹកចិត្តហ្នឹងឆាប់រន្ធត់គឺវាមកពីអារម្មណ៍ភ័យខ្លាចឬក៏យើងហៅថាការបាក់ស្បាតណាការបាក់ស្បាតអាហ្នឹងវាជាកត្តាមួយដែរធ្វើឲ្យបេះដូងហ្នឹងឆាប់លោតខុសប្រក្រតីណាជួនកាលទៀតវាកើតឡើងពីអកុសលគឺលោភៈទោសៈពីរហ្នឹងវាជាកត្តាមួយជាហេតុនាំឲ្យកើតនៅការលោតបេះដូងខុសចង្វាក់ដែរព្រោះអីនៅពេលណាដែលលោភៈចិត្តណាវាកើតឡើងច្រើនពេកបើប្រាថ្នាមិនបានដូចចិត្តវាទៅអឹកចិត្តញ៉ាថាបាក់ទឹកចិត្តមិនបានដូចបំណងអាលោភៈហ្នឹងអាការចង់បាននេះចង់បាននោះធ្វើនេះធ្វើនោះដល់វាមិនបានដូចចិត្តវាទៅជាអឹកចិត្តពាក្យថាថ្នាំងថ្នាក់ចិត្តវាធ្វើឲ្យតូចចិត្តចង្អៀតចង្អល់ចិត្តរហូតដល់ធ្វើឲ្យចង្វាក់បេះដូងហ្នឹងវាលោតខុសប្រក្រតីពេលខ្លះបានដូចចិត្តហើយអ្វីដែលលោភហ្នឹងចង់បានហ្នឹងវាបានដូចចិត្តហើយប៉ុន្តែក្រោយទៅពីបានហើយវាបាត់ទៅវិញដល់វាបាត់ទៅវិញអាការលោភៈហ្នឹងវាស្ដាយសំណោះហ្នឹងអង្គុយតែកើតទុកអង្គុយតែបន្ទក់កន្ទិញសំណោះសំណោកដូចស្រឡាញ់កូនអញ្ចឹងកូនងាប់ទៅកើតទុកយំសោកដូចនាងបដាចាយគេទេកូនស្លាប់ប្តីស្លាប់ឪពុកម្ដាយស្លាប់ព្រាត់ប្រាស់ទ្រព្យសម្បត្តិអស់រលីងសល់តែខ្លួនឯងម្នាក់ឯងវាអឹកចិត្តណាដល់អញ្ចឹងគេទេវាទៅជាបេះដូងលោតខុសចង្វាក់ទៅជាវឹកប្រឡាក់ផ្លូវចិត្តវាទៅជាធ្វើឲ្យឈួតមួយរំពេចតែវិកលចរិតគេទេណែអាហ្នឹងវាកើតពីអីកើតពីសេចក្តីប្រាថ្នាសេចក្តីហួងហែងដល់វាបាត់បង់អាការដែលប្រាថ្នាហួងហែងហ្នឹងទៅអាចិត្តហ្នឹងវាចាប់ផ្ដើមវឹកប្រឡាស់ព្រោះអារម្មណ៍វាមិនបានដូចបំណងអាហ្នឹងលោភៈអាបានដូចបំណងក៏វាបញ្ហាអាមិនបានដូចបំណងក៏បញ្ហាឧទាហរណ៍ថាអ្នកដែលមានលោភៈឬក៏ជាអ្នកដែលមានទ្រព្យច្រើនទៅចោះនៅពេលណាដែលមានទ្រព្យច្រើនដេកមិនសូវបានឬក៏ពេលខ្លះមិនសូវមាននៅភាពឆ្លាស់ចិត្តទេព្រោះអីទីមួយភ័យព្រួយខ្លាចចោលលួចចោលប្លន់ឬក៏ខ្លាចបាត់បង់ទ្រព្យសម្បត្តិអញ្ចឹងហើយអាការហួងហែងទាំងអស់ធ្វើឲ្យអារម្មណ៍ហ្នឹងវាភ័យខ្លាចគ្រប់ពេលគ្រប់ពលាណាគ្រប់ពេលគ្រប់ពលាមួយទៀតយើងនិយាយពីបញ្ហាទោសៈមកវិញហ្នឹងនិយាយពីលោភៈវាធ្វើឲ្យអាបេះដូងហ្នឹងវាខុសចង្វាក់វាធ្វើឲ្យឆាប់ញាប់ញ័រឆាប់ slot ឆាប់រន្ធត់ឥឡូវនិយាយពីរឿងតោសៈមកវិញតោសៈឬក៏សេចក្តីក្រោធនេះក៏វាជាមេរោគធ្វើឲ្យបេះដូងហ្នឹងលោតខុសចង្វាក់ដែរនៅពេលណាដែលយើងអារម្មណ៍ធម្មតាបេះដូងហ្នឹងលោតធម្មតាដល់តែពេលណាយើងអឹកចិត្តឬក៏យើងថ្នាំងថ្នាក់ចំពោះអារម្មណ៍ណាมันបានដូចចិត្តគេហៅថាសន្ទឹះក្នុងចិត្តឬក៏ប៉ះទង្គិចផ្លូវចិត្តហៅថាសេចក្តីថ្នាំងថ្នាក់ក្នុងអង្គធម៌ហៅថាបដិខៈសេចក្តីថ្នាំងថ្នាក់ចិត្តចំពោះអារម្មណ៍มันបានដូចបំណងឬក៏มันបានដូចចិត្តឬក៏អាការខឹងក្រោធចំពោះអ្នកនេះអ្នកនោះឬក៏ចំពោះកិច្ចការងារចំពោះការមូម៉ៅក្តៅកាហាចំពោះការខឹងកាត់ឡើងមកសាប់អាចង្វាក់បេះដូងហ្នឹងវាធ្វើឲ្យការលោតមកខុសចង្វាក់ហើយចំណាំមើលអ្នកដែលខឹងអ្នកដែលក្រោធបេះដូងលោតញាប់ហើយ
ពេលខ្លះខឹងខឹងកាន់តែមែនទែនលោតកាន់តែញាប់យកតែមែនទែនពេលខ្លះចង់ស្ទះដង្ហើមម្ដងម្ដងហើយបើអ្នកលើសឈាមវិញខឹងជ្រុលលើសកម្រិតប្រតិកម្មជ្រុលពេកអាចឲ្យដាច់សរសៃឈាមងាប់ព្រោះអីនៅពេលណាអារម្មណ៍នឹងវាពុះបញ្ចូលដូចយើងដាំបាយកំប៉ុងពុះហ៎យាយឬក៏ដាំទឹកកំប៉ុងពុះហ៎វាពុះខ្យាក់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 មកហ៎មែនទេយាយយាយពេលដែលដាំបាយដាំទឹកកំប៉ុងពុះហ៎ហើយអាពេលហ្នឹងពេលហ្នឹងពេលដែលក្តៅជាងគេបំផុតហ៎មែនទេអាពេលហ្នឹងពេលក្តៅជាងគេសុំបីតែតប៉ះបើកមកហ្នឹងគាត់ចំហាយអាទឹកវាក្តៅមកហ្នឹងក៏មិនធម្មតាដែរនេះវាក្តៅវាពុះខ្យាក់ខ្យាក់មកនៅពេលចំហាយដែលតោស័កវាកើតឡើងឬក៏សេចក្តីក្រោតដែលវាកើតឡើងវាពុះគ្រប់ជ្រុលបេះដូងនឹងចាប់ផ្ដើមញាប់ចាប់ផ្ដើមកត្រាស់ដាក់បេះដូងកត្រាស់អាសរសៃឈាមពួកបេះដូងនោះវាប្រជុំសរសៃឈាមយល់ណាដល់ចុងវាកត្រាស់វាញាប់ញ័រខ្លាំងវាបាញ់ឲ្យឈាមនឹងខ្លាំងពេលខ្លះវាធ្វើឲ្យដាច់សរសៃឈាមស្ទះចរន្តសរសៃឈាមឬក៏ដាច់សរសៃឈាមខួរក្បាលឬក៏គាំងបេះដូងងាប់មកនឹងអ្នកដែលមានជំងឺប្រចាំកាយដូចជាលើឈាមអីផងឲ្យតែខឹងឲ្យតែសន្សំចិត្តខឹងឲ្យច្រើនរួមយូរឯងរួមយូរឯងអាហ្នឹងអាយុខ្លីឆាប់ហើយរួមយូរឯងណាអានេះជាបញ្ហាយើងឃើញហើយមនុស្សបានពាក្យចាស់ហ្នឹងថាពេលណាដែលខឹងខុសខឹងខូចខឹងខាតមែនទេនៅពេលណាដែលខឹងចិត្តទៅនិយាយស្ដីអីលេង control ខ្លួនឯងបានទប់ប្រាំងខ្លួនឯងលេងបានចិត្តទៅនិយាយតពីតពីបាតណាបាតនៃជេរខ្លះបចោលខ្លះល្ងូខ្លះមូម៉ៅខ្លះតេងតុងជុងកោតកាឆេងកាចុងពេញហ្នឹងណាអាហ្នឹងខ្មោចតោស័កវាចូលដល់ចង់មូម៉ៅក្តាស់ហើយអានិយាយពីអាបេះដូងហ្នឹងជុងកោថប់ថប់ហត់ហត់ណែអាហ្នឹងយូរទៅជាជំងឺបេះដូងទៅជាជំងឺបេះដូងណាអាហ្នឹងតោស័កហ្នឹងវាជាហេតុជាបច្ច័យមួយដែរដល់ជំងឺបេះដូងហ្នឹងធ្វើឲ្យបេះដូងហ្នឹងខុសប្រោកក្តីមួយទៀតកើតឡើងពីតោសៈមិនមែនខ្លួនឯងតោសៈប្រមាណតោសៈពីគេត្រូវគេវាយប្រហារត្រូវគេគំរាមកំហែងវាធ្វើឲ្យស្លុតធ្វើឲ្យរន្ធត់ណាវាទៅចឹងដល់ចឹងទៅវាធ្វើឲ្យអារម្មណ៍ហ្នឹងវាឆាប់ស្លុតឆាប់ភ័យចុងកាលទៅត្រូវគេស្ដីឲ្យបន្តិចដូចអ្នកខ្លះចឹងណាអារម្មណ៍ហ្នឹងវាធ្លាប់គេប្រមាថឬក៏គេមើងងាយដូចកូនក្នុងតកូលតែត្រូវគេប្រមាថត្រូវមើងងាយទៅណាមកណាក៏គេស្ដីគេប្រមាថអីចឹងជួនកាលទៅណាមកណាខ្លាចគេឲ្យតែចូលចំណុំចំណោមឡើងគឺដូចមានអារម្មណ៍ភ័យខ្លាចរន្ធត់ញាប់ញ័រមកនេះអាហ្នឹងហើយវាជាបញ្ហាផ្លូវចិត្តមួយដែលកើតឡើងពីគំនាបខាងក្រៅពីការបាក់ទឹកចិត្តនេះអាហ្នឹងវាជាមេរោគមួយដែរមួយទៀតវាកើតឡើងព្រោះភាពនៃការហត់នឿយពេលខ្លះការហត់នឿយច្រើនហើយមិនសូវបានសម្រាកដេកមិនសូវគ្រប់គ្រាន់ដល់ពេលហ្នឹងបេះដូងក៏ធ្វើຕົកដែរណានិយាយមិនចំណាំមើលហ៎ចំណាំមើលខ្លួនឯងអញ្ចឹងហ៎ឡប់ហ៎ពេលណាដែលអត់សូវបានសម្រាកច្រើននឿយហត់ច្រើនហើយដល់ដេកអត់គ្រប់គ្រាន់ណាជួនកាលហើយអាដេកស្ទើរដេកលក់ហើយមិនលក់នេះទៀតអាហ្នឹងធ្វើទុកខ្លាំងមកមែនទេចុងកាលអាកំពុងតែអស់កម្លាំងហើយដេកហើយមានអ្នកណាមករំខានចុងកាលទៅកំពុងតែរលីចុងកាលគេមកគោះទ្វារឬក៏គេមករំខានដល់ភ្នាក់ឡើងសាប់ញ័រខ្លួនហ្មងចាប់បេះដូងហ្នឹងកធ្យៈហ្មងតង្ហក់តង្ហក់ចុងកាលទៅញ័រដៃញ័រជើងក៏មានដែរនិយាយធ្លាប់ចឹងហ៎ធ្លាប់ហ៎ណា
អានោះជាបញ្ហាមួយដែរវាកើតឡើងពីកត្តាការនឿយហត់ការសម្រាកមិនគ្រប់គ្រាន់អាហ្នឹងក៏វាជាបញ្ហាមួយដែរសម្រាប់បេះដូងហ្នឹងនៅពេលហ្នឹងដែលជាកត្តាទាំងអស់នេះហើយវាធ្វើឲ្យបេះដូងហ្នឹងឆាប់ស្លុតឆាប់រន្ធត់ឆាប់ញាប់ញ័រវាមកពីកត្តាទាំងអស់ហ្នឹងអញ្ចឹងអាកតាគួបផ្សំពីលោភៈផងពីតោសៈផងកើតឡើងពីអារម្មណ៍ខាងក្រៅហ្នឹងណាអញ្ចឹងវាទៅឲ្យគេហៅថា stress អាហ្នឹងវាត្រូវលក្ខណៈ stress តានតឹងក្នុងអារម្មណ៍កើតឡើងធុញថប់ញាប់ញ័ររន្ធត់ដល់អញ្ចឹងរស់នៅក្នុងអារម្មណ៍ភ័យខ្លាចមនុស្សអញ្ចឹងណារស់នៅច្រើនមានអារម្មណ៍ភ័យខ្លាចជួនកាលមានអ្នកបលាចឬជួនកាលមានអ្នកគំរាមមានអ្នកស្ដីឲ្យអីបន្តិចជួនកាលចាស់ហើយវ៉ាន់នឹងជួនកាលមានអ្នកថាឲ្យបន្តិចទៅចិត្តអីបន្តិចជួនកាលទៅខឹងជួនកាលទៅអង្គុយយំម្នាក់ឯងជួនកាលមិនទៅខឹងរឿងអីគេជួនកាលអង្គុយតូចចិត្តយំម្នាក់ឯងនេះក៏មានដែរនេះអានោះសាជំងឺបេះដូងជំងឺផ្លូវចិត្តអានោះវាកើតឡើងព្រោះបតិខៈសេចក្តីថ្នាំងថ្នាក់ក្នុងអារម្មណ៍ហ្នឹងអានោះមិនថាចាស់មិនថាក្មេងទេណានេះវាកើតទូទៅកាលណាដែលយើងមិនប្រយ័ត្ននឹងវាកើតឡើងបញ្ហាជំងឺហ្នឹងហើយអង្គនៃធរនៅក្នុងសមុទ្ឋាននៃរោគហ្នឹងកាលណាដែលយើងមិនប្រយ័ត្នចិត្តហ្នឹងវាទៅជាកើតរោគរោគបេះដូងហ្នឹងផងរោគសតិអារម្មណ៍ផងវាធ្វើឲ្យឆាប់ខឹងច្រើនឆាប់អន់ចិត្តច្រើនមួម៉ៅច្រើនអាហ្នឹងឲ្យសិតតែបញ្ហា stress ហើយហើយអាហ្នឹងបើតាមវេជ្ជបណ្ឌិតគេថាម៉េចអាបញ្ហាផ្លូវចិត្តទាំងអស់ហ្នឹងគេហៅថាជាឃាតកលក្ខមុខហើយយាយអ្ហាផ្នែកចិត្តសាស្ត្រផ្នែកពេទ្យអ្នកជំងឺផ្លូវចិត្តហ្នឹងអ្នកឯកទេសខាងចិត្តសាស្ត្រគេថាអាហ្នឹងជាឃាតកលក្ខមុខយ៉ាងកាចសាហាវដែលយើងមិនបានដឹងណាអង្គធរថាមេរោគវាកើតចេញពីចិត្តសមុដ្ឋានណាជាហេតុចិត្តដែលមិនមានធម៌មិនមានការអប់រំណាវាពណ៌ត្រូវចំពោះអារម្មណ៍លោភៈខ្លាំងតោសៈខ្លាំងមិនបានអប់រំចិត្តដល់ហ្នឹងខ្លួនឯងវាលែងជាម្ចាស់ការខ្លួនឯងពេលហ្នឹងយូយូវាទៅជាខ្មោចមកសន្តិដ្ឋអញ្ចឹងបើមនុស្សខ្លះជួងការនិយាយស្ដីអត់ដឹងខ្លួនឯងថានិយាយស្អីធ្វើស្អីទេវាទៅជាវល់បក់អញ្ចឹងបាត់ណាបាត់នៅអានេះហើយវាជាបញ្ហាមួយដែលយើងត្រូវយល់អានេះអាត្មាសាររើពីថ្ងៃមុនឯងដែលមានការសួរពីរឿងបញ្ហាបេះដូងឆាប់ញាប់ឆាប់ស្លុតហ្នឹងកត្តាទាំងអស់ហ្នឹងឯងវាកើតឡើងព្រោះការសន្សំចិត្តថ្នាំងថ្នាក់ច្រើនសន្សំចិត្តប្រកាន់ច្រើនអាហ្នឹងអាការថ្នាំងថ្នាក់ច្រើនប្រកាន់ច្រើនអ្នកហ្នឹងបើយើងពោលតាមចរិតវិញណាអ្នកទឹះច្រើនថ្នាំងថ្នាក់ច្រើនអន់ចិត្តច្រើនហ្នឹងគឺជាអ្នកដែលមាននៅចរិតគឺតោសៈចរិតព្រោះចរិតមាន6ចរិតទី1អីគេមានរៀនហើយទេណារាគៈចរិតគឺជាអ្នកមានសេចក្តីប្រាថ្នារីករាយកក់ក្អាយចូលចិត្តសេចក្តីសប្បាយកក់ក្អាយច្រើនអាហ្នឹងរាគៈចរិតដល់តែទី2តោសៈចរិតចរិតបទុះច្រើនថ្នាំងថ្នាក់ច្រើនបដិខៈចិត្តច្រើនសន្សំចិត្តទៅច្រើនអាហ្នឹងសិតតែក្រំតោសៈចរិតហើយមានតោសៈចរិតជាដើមហេតុមួយទៀតមោហៈចរិតទី3ហៅចរិតវង្វេងច្រើនភ្លេចមុខភ្លេចក្រោយណាណែទុយមួយអ្នកចរិតមោហៈចរិតហើយមើលដឹងទេណាមើលដឹងសំបីដំណើរក៏មើលដឹងដែរ
មើលដឹងបើអ្នករាគៈចរិតហ្នឹងនិយាយពីចេញដំណើរវិញអូយតែងខ្លួនមើលមុខមើលក្រោយមើលមុខមើលក្រោយអូរៀបខ្លួនស្អាតបាតផាត់ក្រែមផាត់ម្សៅអូយមើលហើយស្អាតអាហ្នឹងហៅរាគៈចរិតគេចូលចិត្តស្អាតច្រើនណែចូលចិត្តអាភិបរីករាយច្រើនយ៉ាងទៅអើបើដំណើរអ្នកតោសៈចរិតច្រើនដើរបាច់ញាច់បាច់ញាច់ជុំកាលបើនិយាយពីដើរវិញធ្ងន់ជើងអត់ស្រាលទេម៉ាំងម៉ាំងផ្ទះបើផ្ទះលំនំដើរជួយណាណាអាហ្នឹងចរិតអ្នកតោសៈចរិតអ្នកគាត់ដំណើរក៏គេអាចសម្គាល់បានដែរមិនបាច់ទៅមើលផ្លូវចិត្តទេអាហ្នឹងតាមព្រះនិយាយតាមតែសកម្មភាពខាងក្រៅហ្នឹងក៏យើងអាចដឹងបានដែរអ្នកតោសៈចរិតគឺដំណើរធ្ងន់ហ្មងជើងដឹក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 ណាអាហ្នឹងអ្នកតោសៈចរិតបើអ្នកមោហៈចរិតដើរអូសកែងស្បែកជើងហ្នឹងសឹកកែងអស់ហើយក្រោក្រោអាហ្នឹងសារពួកអ្នកធ្ងន់ដោយមោហៈហើយដើរទុយមួយទុយមួយមួយមួយប៉ុណ្ណាអូសអូសជើងលើកជើងចង់រួចទេមើលតែស្បែកជើងអ្នកណាសឹកកែងហ្នឹងសោះអ្នកមោហៈចរិតច្រើនហើយប៉ាពេលខ្លះឆ្កែងគៀមសឹកកែងដែរណាអ្នកដើរអូសជើងលើស្បែកជើងប្រោកប្រោកហ្នឹងសាសរីមោហៈចរិតហើយចំណាំមើលចុះហើយ 100% គឺចឹងបងគឺដើរចឹងព្រោះអីមោហៈចរិតដែលបាក់ជាមួយនឹងសតិកាលណាមោហៈចរិតហ្នឹងវាធ្ងន់ហើយសតិអត់សូវមានទេអញ្ចឹងអាដើរហ្នឹងអត់ដឹងថាអញដើរហ្នឹងវាអូសដីហ្នឹងយ៉ាងម៉េចអត់ដឹងបើសតិមានដើរលើកជើងមិនឲ្យលឺទេគេហៅថាហ្នឹងចរិតហ្នឹងវាត្រូវដឹងអញ្ចឹងទី1មិនឲ្យលឺជើងរំខានដល់គេទី2មិនឲ្យស្បែកជើងហ្នឹងវាសឹកអញ្ចឹងដឹងអញ្ចឹងដើរហ្នឹងគេចេះលើកចេះដាក់ហើយដល់អត់អ្នកដែលលំនាំធ្ងន់មោហៈចរិតច្រើនណាចរិតវងវែងច្រើនល្ងងច្រើនហ្នឹងដើរអូសជើងក្រោក្រោហ្នឹងចំណាំមើលតែអញ្ចឹងទៅដឹងហើយអាហ្នឹងខាងក្រាវហើយផ្លិចមុខផ្លិចក្រោយច្រើនណាវងវែងវាន់ជុំការនិយាយស្ដីអត់ដឹងតែខ្លួនឯងនិយាយអីទៀតក៏មានដែរអាហ្នឹងអ្នកមោហៈចរិតនឹងអ្នកមោហៈចរិតមួយទៀតគេហៅថាសទ្ធាចរិតអ្នកចូលចិត្តជឿច្រើនប្រកែខាងជឿជឿគ្មានបញ្ញាក៏មានជឿដោយបញ្ញាក៏មានឆាប់ជឿច្រើនជួនកាលទៅជឿមិនសូវមានការពិចារណាទៅចេះតែជឿគេថាចេះតែជឿគេនិយាយគេថាឆ្វេងក៏ជឿស្ដាំក៏ជឿគេថាគោក៏ជឿគេថាក្របីក៏ជឿណាគិតតែពីជឿច្រើនអ๋อមួយទៀតគេហៅថាវិតកចរិតណាទី5មកគឺចរិតអ្នកចូលចិត្តគិតច្រើនត្រេះរិះច្រើនហើយអ្នកគិតច្រើនត្រេះរិះច្រើនហ្នឹងដោយអាចៅចាក់ស្មុកអញ្ចឹងដេកក៏គិតដើរក៏គិតអូយគិតនោះគិតប៉ណ្ណាក្នុងធ្វើអីចេញខ្លះនេះគិតនោះគិតនោះគិតយកតែមែនទេថ្ងៃគិតដល់កញ្ញាញ់ខួរអស់ហើយប៉ាន់មិនដឹងថាសើស្័យបានគិតយូរចង់លប់ឈួតម្នាក់ឯងក៏មានដែរប៉ាន់មិនដឹងទៅវិស័យស្អីជួយការល្វើល្វាយហ្នឹងណែវិតកចរិតគិតច្រើនប៉ុន្តែប្រះលោកឲ្យគិតប៉ុន្តែគិតមានព្រំដែនអ្វីគួរគិតអ្វីមិនគួរគិតប៉ុន្តែអ្នកដែលវិតកចរិតវាសំប្រយុទ្ធជាមួយមោហៈផងនោះវាគិតតែគិតអើយគិតដោយលោភៈមកទៀតមកគិតចង់បាននេះគិតចង់ធ្វើនេះធ្វើនោះគិតនោះគិតចាក់ស្រេះតែហ្មងប៉ុន្តែដល់សរុបពីលទ្ធផលការគិតជុំការមួយថ្ងៃនេះគ្មានបានធ្វើអីជាប្រយោជន៍ផងគួរតែគិតហ្នឹងអូអញគិតអញ្ចេះគិតអញ្ចោះចេះតែគិតតែអ្នកខ្លះហងាយអញ្ចឹង
អ្នកខ្លះថាគិតអូអញគិតជាតិជុងកាលមួយថ្ងៃមួយថ្ងៃអង្គុយទៅទៅជកុកទៀមកាហ្វេហ្នឹងនិយាយរឿងជាតិរឿងអីប៉ិនតែគ្មានបានធ្វើអីសម្រាប់ជួយជាតិឯងអង្គុយនិយាយរីតគុណអានេះអញ្ចោះអានោះអញ្ចោះជេបចោក្តៅតកាហាយដាក់គ្នាពេញទៀមកាហ្វេពេញអីហ្នឹងប៉ិនតែគ្មានបានធ្វើអីសម្រាប់ជាតិទេអង្គុយគិតអើយគិតគិតចង់ចាក់ស្រេះអញ្ចឹងអាហ្នឹងអញ្ចឹងហើយថាអូគេអ្នកស្នេហាជាតិអាខ្លាំងអង្គុយតែជេពេញ Facebook ហ្នឹងក៏គេថាគេអ្នកស្នេហាជាតិណាវាអញ្ចឹងអានេះហើយអាតវិតកចរិតណាវិបកចរិតជួងកាលអាវិតកហ្នឹងអាគិតខ្លះពេលខ្លះអត់រឿងក៏កើតទៅជារឿងដែរវាចេះតែចេញហើយរយរាយអាកំណត់ហ្នឹងគិតអញ្ចេះគិតអញ្ចោះក្រែងអញ្ចេះក្រែងអញ្ចោះជួងកាលដល់គិតនេះអញ្ចេះគិតនោះចុះយូរវាតម្លៃតែនេះអញ្ចេះតែនេះអញ្ចេះជួងកាលអត់រឿងអីហ្នឹងក៏កើតទៅជារឿងដែរអាតគិតជ្រុលហួសពេកណែគិតជ្រុលហួសពេកណែជួងកាលអាគេមិនដែលធ្វើអីខ្លួនឯងគិតតែគេស្អប់អញ្ចេះគិតថាគេធ្វើបាបខ្លួនឯងអញ្ចេះចុះជួងកាលដើរតែពីគិតនឹងស្អប់បែបយ៉ាងចុះគិតស្អប់គិតគ្រប់អាហ្នឹងឯងវិតកចរិតវាជ្រុលពេកហើយដល់គិតច្រើនពេកទៅវាធ្វើឲ្យខួរក្បាលហ្នឹងវាទៅជាចាក់ស្រែងជួងកាលទៅដេកក៏គិតចាស់ចាស់ពីដើមមិនដេកកងថ្ងាសអាហ្នឹងឯងវិតកតិចរិតច្រើនណាដេកកងថ្ងាសហ្នឹងឯងអ្នកដេកកោអ្នកដេកកងថ្ងាសច្រើនពីច្រើនដេកអូយគិតដោយគិតដេកឲ្យមុនលក់ដល់ដឹងគិតដល់ប្រអិនមភុំយមរាជណាទេណែគិតនោះគិតពេកហើយណែអ្នកខ្លាំងអង្គុយជុំកាលអ្នកសមាធិខ្លាំងដល់ដល់អញ្ចឹងដល់ពេលអ្នកសមាធិក៏អញ្ចឹងដែរពេលខ្លាំងអង្គុយវិតកចរិតចេះតើអើយរាយអារម្មណ៍គិតនេះគិតនោះអត់មាននៅក្នុងខ្លួនកំពុងថាអង្គុយសមាធិអីទេចិត្តតែរាយមេអារម្មណ៍នឹងទៅអើយគិតសពគិតបែបយ៉ាងគិតរឿងនេះគិតរឿងនោះគិតសពគិតគ្រប់គិតយូរយូរខ្លាចខ្លួនឯងអត់ពីខ្លាចខ្លួនឯងខ្លាចចេះខ្លាចអញ្ចឹងយូរយូរខ្លាចតែស្រមោលខ្លួនឯងហ្នឹងអាហ្នឹងអាហ្នឹងអាហ្នឹងអញ្ចឹងពេលខ្លះគិតត្រូវទៅមានអីពេលខ្លះគិតកើតទៅរឿងខុសរបៀបអញ្ចឹងទៅក៏មានដែរទី6ពុទ្ធិចរិតចរិតអ្នកចេះដឹងច្រើនឆាប់យល់ឆ្លាតច្រើនណែចរិតទី6ហ្នឹងហៅថាពុទ្ធិចរិតចរិតអ្នកឆាប់ចេះឆាប់ដឹងឆាប់យល់ស្គាល់ហេតុការបានដោយឆាប់ណាចរិតអ្នកចេះដឹងចើអញ្ចឹងចរិតហ្នឹងយើងឃើញថាមនុស្សយើងម្នាក់ម្នាក់មានគ្រប់6ប្រកបថាមានគេថាប្រចាំតកូលមួយមួយធ្ងន់ជាងបណ្ដាចរិតផ្សេងផ្សេងណាបណ្ដាចរិតផ្សេងផ្សេងវាម្យ៉ាងម្យ៉ាងម្នាក់ហើយចរិតទាំងអស់ហ្នឹងណាដែលអាចឲ្យចូលគ្នាបានកុំឲ្យប្រកាន់ចរិតហ្នឹងយកមកជាធំតែកាន់មកជាធំរៀងរៀងខ្លួនព្រោះនៅអត់សក់ជាមួយគ្នាទេចុះអ្នកខ្លះចរិតអញ្ចេះអ្នកខ្លះចរិតអញ្ចោះលុះត្រាតែយើងមានធម៌មកចូលចេះមានធម៌ដាក់ក្នុងចិត្តហើយជាពិសេសគឺចម្រើនសមាធិអញ្ចឹងនៅពេលនេះអាត្មាចង់និយាយពីរឿងអ្នកដែលឆាប់ស្លប់ចិត្តជាដាបហ្នឹងវាមូលហេតុទាំងអស់ហ្នឹងជាកត្តាសំខាន់នៅមានច្រើនទៀតអាត្មាមិនជិលើកឲ្យអស់ទេព្រោះគាត់ថាលើកកុលកុលប៉ុណ្ណេះហើយវិធីនៃការព្យាបាលទៅវិញធ្វើម៉េចអាហ្នឹងបើយើងអត់លះបង់ទេសន្សំតែអាចិតលោភច្រើនខឹងច្រើនថ្នាំងថ្នាក់ច្រើនមួយថ្ងៃមួយថ្ងៃច្រើនច្រើនអារម្មណ៍ហ្នឹងវាពុះកញ្ជ្រោលច្រើនណាស់វាធ្វើឲ្យយើងអត់នឹងឯអាបេះដូងហ្នឹងគឺមិនស្ងប់ទេបើដេកលក់ហ្នឹងក៏លក់អត់ស្ងប់ដែរណាអញ្ចឹងហើយអ្វីដែលសំខាន់គឺយើងរៀនលះអារម្មណ៍នៃការគិតច្រើនមកគិតតិចហើយគិតអ្វីដែលគប្បីគិតអ្វីដែលអាចធ្វើទៅកើតតាមលទ្ធភាពដែលអាចធ្វើទៅបានអ្វីដែលហួសពីសមត្ថភាពដែលយើងគិតកុំគិតព្រោះព្រះសម្ដែងថាលោកកចិន្តាអចិន្តយៈ4យ៉ាងនៅក្នុងហ្នឹងមានលោកកចិន្តាមួយ
គឺចិត្តនេះជាធម្មជាតិគិតគ្មានដែនកំណត់ទេបើបដោយវិចិត្តគិតហ្នឹងគឺគិតគ្មានទីបំផុតទេអញ្ចឹងបានពុទ្ធវិស័យវិស័យប្រពុតព្រះអង្គលោកថាកុំគិតខ្លាំងពេកគិតមិនអស់ទេវាជាអចិន្តយៈណាជាអចិន្តយៈមួយទៀតឈានវិស័យវិស័យរបស់ឈានហ្នឹងក៏មានភាពចម្រៅនៃសភាវៈដែលយើងមិនគប្បីគិតឲ្យជ្រៅហួសប្រមាណពេកដែរឈានវិស័យទី3កម្មវិបាកផលនៃកម្មនេះកម្មនេះក៏វាជាហេតុបច្ច័យតតែងច្រើនប្រភេទណាគឺឲ្យយល់ឲ្យអស់នោះគឺមិនអស់ទេវាជាអចិន្តយៈដែលប្រមាណមិនបានហើយទី4នេះលោកអចិន្តានេះគឺលោកចិត្តនេះលោកចិត្តខ្លាំងជាងគេណាវាជាអចិន្តយៈមួយដែរគឺបើបដោយឲ្យវាគិតនឹងគិតមិនចេះចប់មិនចេះហើយទេគិតយូរយូរចង់ឈួតម្នាក់ឯងហ្នឹងក៏មានអញ្ចឹងហើយបានមានអាការគ្រប់គ្រងអារម្មណ៍គ្រប់គ្រងចិត្តរបស់យើងគិតអ្វីដែលគួរគិតធ្វើអ្វីដែលគួរធ្វើអញ្ចឹងសំខាន់ជាងគេគឺសមាធិចាក់សោចិត្តបានដោយសារយើងចម្រើនសមាធិហើយរងាប់អារម្មណ៍ដែលរន្ធត់អារម្មណ៍ដែលតក់ស្លុតនឹងបាននិយាយដឹងថាថាត្រូវធ្វើម៉េចហ៎អាយសិផាត្រូវធ្វើម៉េចឲ្យបាត់អារម្មណ៍តក់ស្លុតអារម្មណ៍ញាប់ញ័រអារម្មណ៍ភ័យខ្លាចធ្វើម៉េចតែម៉េចអីអត់ដឹងមួយគត់ដែលយើងត្រូវធ្វើគឺចម្រើនសមាធិឲ្យបានឧបេខាចិត្តបានឧបេខាចិត្តគឺបេះដូងហ្នឹងគឺស្ងប់ឈឹងហ្មងព្រោះអីឧបេខាចិត្តក្នុងអង្គធម៌ហៅថាជាចិត្តឯងគ្របដណ្ដប់ចិត្តដតីហើយឧបេខាចិត្តជាចិត្តស្មើជាចិត្តមិនញាប់ញ័រដោយអំណាចនៃអារម្មណ៍ជាអដ្ឋារម្មណ៍អនត្ថារម្មណ៍ទេអារម្មណ៍សោមនស្សទោមនស្សនេះអាសោមនស្សទោមនស្សហ្នឹងហើយដែលធ្វើឲ្យចិត្តហ្នឹងវាញាប់ញ័រតាមអារម្មណ៍តាមបញ្ញាទ្វាហ្នឹងដល់តែពេលយើងចម្រើនសមាធិនេះអប់រំចិត្តរហូតដល់ចិត្តហ្នឹងរឹងមាំដំបូងបានជាចិត្តទេកតាអារម្មណ៍មូលតែមួយប៉ុន្តែអត់តាន់បាត់ទេនៅឯគ្រាន់តែស្ងប់អកណៈមកណៈទេដល់យើងចម្រើនឲ្យវាស្ទាត់ដោយវិស័យទាំង5បានទៅពេលខាចិត្តហ្នឹងចិត្តហ្នឹងវាឡើងគោះផុតទៅវាគ្រប់ចិត្តរៀងមេខាងក្រោមចិត្តឲ្យញាប់ញ័រហ្នឹងបាននៅពេលហ្នឹងបេះដូងហ្នឹងស្ងប់ហ៎ស្ងប់ជាងអញ្ចឹងបានអ្នកចម្រើនដល់ស្ងប់មែនទែនទៅសង្កថាអត់ចង់ឃើញចង្វាក់បេះដូងលោតទៅទៀតជួងកាលសង្កថាអញដូចចង់ងាប់មិនដឹងដូចអត់មានដូចអត់មានបេះដូងលោតអីសោះនេះដល់អញ្ចឹងអាបេះដូងហ្នឹងវាដូចជាអត់មានញាប់ញ័ររន្ធត់អីទេតបងយើងប្រៀបអាត្មាប្រៀបពីរឿងអ្នកមិនតន់ស្ងប់សមាធិពេលយើងអង្គុយនៅពេលដែលចិត្តមិនតន់ស្ងប់ស្បតលឺអីក្រាំងមកស្បចិត្តនឹងភ្ញាក់អ្នកដែលគោះទ្វារឬក៏វាយអីលឺមកចិត្តនឹងវាភ្ញាក់ប្រើបហើយដូចជាញាប់ញ័រប៉ុន្តែដល់ទៅពេលចិត្តនឹងវាចុះស្លុងចូលទៅកាន់ប្រវាំងណាចូលទៅកាន់បន្ទប់ចិត្តនឹងវាស្ងប់នឹងទៅអ្នកណាលោឡាអ្នកណារំខានអីអង្គុយដូចនៅនឹងធម្មតាទេអត់មានចិត្តនឹងវាដូចជាអត់មានស្ទុះស្ទីអីនេះអានឹងវាជាជំហានមួយនៃចិត្តទេកតាចិត្តមូលចិត្តលែងរែងមានទៅកាន់អារម្មណ៍ខាងក្រៅអានេះជាកតាមួយដែលយើងអ្នកបដិបត្តិត្រូវយល់ដឹងណាត្រូវយល់ដឹងហើយដល់អញ្ចឹងទៅដល់តែយើងចម្រើនវារហូតដល់ចិត្តនឹងទៅជាឧបេខាចិត្តនឹងស្មើគ្របដណ្ដប់អាចិត្តញាប់ញ័រចិត្តស្រឡាញ់ចិត្តស្អប់ចិត្តរែងរែងចិត្តកាត់ទុកនឹងវាគ្របសង្កត់ហើយអញ្ចឹងបានវាគ្របសង្កត់វេទនាទាំង4សុខកវេទនាសោមនស្សវេទនាទុក្ខវេទនាទោមនស្សវេទនានៅសល់តែឧបេខាវេទនាមួយនឹងវេទនាសោយអារម្មណ៍ជាស្មារស្មារអញ្ចឹងអាឃើញតាមផ្លូវភ្នែកឬតាមតិចធ
ធំក្លិនតាមចមោះដឹងរស់តាមអណ្ដាតពលទៅតាមផលតពៈអីដែលធ្លាប់ស្រឡាញ់ធ្លាប់សោបតិកៈឋានៈឋានៈដល់អត្ថារមណិតថារមអារម្មណ៍គួរជាទីគប់ចិត្តមិនជាទីគប់ចិត្តដល់អពេខាចិត្តវាកើតឡើងទៅចិត្តហ្នឹងវាស្មារធម្មតាដល់ស្មារធម្មតាបេះដូងហ្នឹងវាលែងញាប់លែងស្លុតរេលែងរន្ធត់ហើយនេះអ្នកដែលកើតបញ្ហាហ្នឹងស្ដាប់ចំណុចហ្នឹងឲ្យបានណាអញ្ចឹងវាលែងស្លុតលែងរន្ធត់ហើយជួបរឿងគួររន្ធត់ក៏ចិត្តហ្នឹងធម្មតាការរឿងគួរស្រឡាញ់ក៏ចិត្តនឹងធម្មតាការរឿងគួរស្អប់គួរថ្នាំងថ្នាក់ក៏ចិត្តនឹងធម្មតាអញ្ចឹងសរុបខ្លីគឺចម្រើនសមាធិនឹងដល់អពេខាចិត្តគឺជាបាលបានហើយតែផ្ទាល់នេះហ្នឹងគឺជាចំណុចមួយដែលយើងក៏បីយល់ដឹងណែអាធនាវាពុះកញ្ជ្រោលនៃទឹកចិត្តហ្នឹងអញ្ចឹងហើយអាចំណុចហ្នឹងហើយដែលយើងក៏បីគ្រប់គ្រងចិត្តរបស់យើងឲ្យបាននៅពេលហ្នឹងគឺយើងរក្សានៅកុសលចិត្តរបស់យើងបានអាហ្នឹងហើយវាទៅព្យាបាលរោគផ្លូវកាយផ្លូវចិត្តរបស់យើងធ្វើឲ្យយើងស្រឡះកាយស្រឡះចិត្តហើយមានអារម្មណ៍ស្អាតបរិសុទ្ធអាហ្នឹងហើយគេហៅថាចិត្តស្អាតចិត្តបរិសុទ្ធកើតឡើងនេះជាកត្តាមួយសំខាន់ចំណុចហ្នឹងអញ្ចឹងបានពីសម័យព្រះអាត្មានិយាយពីរឿងមួយអារឿងភាពនៃការតក់ស្លុតដែលវាអត់មានចំពោះអ្នកបានអប់រំចិត្តហើយណាបានអប់រំចិត្តហើយនៅក្នុងដូចរឿងនាងសមាបតីជាដើមនៅពេលដែលដឹងថាភ្លើងឆេះក្បត់ប្រាសាទ7ជាន់ថ្ងៃឧបោសថនាងមារកន្ធរាដុតប្រាសាទនៅពេលដែលឃើញភ្លើងឆេះហើយសួរថាអ្នកទាំងអស់ហ្នឹងរន្ធត់ញាប់ញ័របើសិនជាអ្នកអត់មានធម៌រត់ឆ្លេឆ្លាភ័យខ្លាចណាប៉ុន្តែដោយឡែកនាងសមាបតីអត់មានភ័យខ្លាចទេបែរជាទូលមានទាសីទាំង500អ្នកថានាងទាំងអស់គ្នាភ្លើងបានឆេះសន្ធោសន្ធៅហើយនាងភ័យនាងខ្លាចថាអត់ទេណាអត់មានញាប់ញ័រនឹងភ្លើងឆេះសន្ធោសន្ធៅទេមានតែពិចារណាតែរឿងហេតុនេះគឺកម្មអកុសលវាឲ្យផលហើយក៏មិនបន្ទោសនាងកន្ធរាដឹងច្បាស់ហើយថានាងកន្ធរានឹងអ្នកដុតក៏អត់ខឹងហើយក៏អត់មានបន្ទោសរាយមានតែផ្សាយមេត្តាចិត្តសូមឲ្យអ្នកទាំងអស់នឹងកុំឲ្យមានកម្មមានពៀកុំឲ្យមានសេចក្តីទុកទៅទៀតហើយអង្គុយនាំគ្នាអង្គុយសមាធិដោយតណ្ហាហើយអត់មានភ័យរន្ធត់ទេមួយទៀតនិយាយពីរឿងប្រពន្ធរបស់ពន្ធលក្ខនិយាយស្លាប់ឯងសាមន្តស្មាស្លាប់និយាយម្ដងដែលពន្ធលក្ខហ្នឹងជាសេនាបតីរបស់ប្របាទប្រសិទ្ធិកោសលស្មាស្លាប់និយាយម្ដងហ្នឹងរឿងហ្នឹងហើយនៅពេលដែលប្រទេសកើតនៅចលាចលមន្ត្រីខលខូចទាំងតុលាការមន្ត្រីខលខូចនឹងតុលាការវាសំកំណត់គ្នាដល់តែផ្សំកំណត់គ្នាទៅស៊ីសំណោកផងគៀបសង្កត់ពជាពរដ្ឋឆ្លោតត្រង់ផងហើយធ្វើឲ្យកើតនៅការក្តៅក្រហាយអំពើអយុត្តិធម៌ធ្វើឲ្យពជាជនខឹងសម្បារហូតដល់កើតនៅចលាចលបរិជានឹងក៏បានចាត់សេនាបតីពន្ធលក្ខនេះដើម្បីឲ្យទៅដោះស្រាយរឿងហ្នឹងដល់តែពន្ធលក្ខសេនាបតីហ្នឹងទៅដោះស្រាយណាពួកមន្ត្រីខូចហ្នឹងមកអាចអាលស្ដាច់ហ្នឹងថាប្រជានរះនៅដែនហ្នឹងស្រុកហ្នឹងនាំគ្នាបះបោទៅរងថ្ងៃហ่ะនាំគ្នាកោតកម្មបាតកម្មហើយណែនាំគ្នាបង្កសង្គ្រាមហើយអញ្ចឹងទៅដាក់តបទៅប្រជាអាហ្នឹងអញ្ចឹងពួកមន្ត្រីខូចវាញុះញង់ស្ដាច់ហ្នឹងដល់អញ្ចឹងទៅបរិជានឹងក៏ចាត់សេនាបតីនឹងឲ្យទៅបង្ក្រាបដល់ពន្ធលក្ខនឹងជាអ្នកចេះដឹងមាននៅបញ្ញាផងក៏ពិចារណាទៅដល់ដែននឹងក៏សួរនាំដឹងរឿងហេតុទៅ
ប្រជានរាសដែលនៅដែនហ្នឹងប្រាប់ថាពួកខ្ញុំទាំងអស់គ្នាហ្នឹងអត់មានគំនិតបះបោប្រឆាំងបរិជាប្រឆាំងអ្នកដែនប្រទេសហ្នឹងទេប៉ុន្តែនេះនាំគ្នាបះបោហ្នឹងដោយសារខឹងសម្បាមន្ត្រីពុករលួយតឡាការអយុត្តិធម៌ហ្នឹងបាននាំគ្នាបះបោហ្នឹងបានកើតរឿងរ៉ាវទាំងអស់សួរដឹងហើយបានសេនាបតីនេះពន់តលៈនេះដោះស្រាយកាត់ក្តីអយុត្តិធម៌ដោះស្រាយអធិការហៅថាវិវាទនៅក្នុងស្រុកហ្នឹងស្ងប់រងាប់ទៅប្រជាជនគេស្រឡាញ់គេរាប់អានគាត់ច្រើនណាស់ពន់តលៈហ្នឹងណែគេលើកគេដំកើងរហូតពួកមន្ត្រីខូចខូចនេះមន្ត្រីស៊ីសនុកមន្ត្រីពុករលួយទាំងអស់ហ្នឹងគេគេហៅថាផ្ដាច់មុខមាត់ផ្ដាច់ចំណគេធ្លាប់តែខលខូចធ្លាប់តែធ្វើអំពើអាក្រក់ដើម្បីគៀបសង្កត់គេស៊ីចុកបានទ្រព្យសម្បត្តិពីគេហ្នឹងដល់តែពន់ទម្លាក់ទៅកាន់កិច្ចការហ្នឹងទៅអាមន្ត្រីខូចខូចទាំងអស់ហ្នឹងវាអត់មានធ្វើអីកើតដល់អត់មានធ្វើអីកើតទៅស៊ីសនុកលេងកើតពុករលួយលេងបានកាត់ក្តីឲ្យត្រឹមត្រូវកាត់ខុសវាណកាត់ក្តីខុសហើយទទួលតោះដល់អញ្ចឹងទៅវាកើតការអន់ចិត្តខឹងពន់ទម្លាក់ហ្នឹងមកញុះញង់ស្ដាច់ញុះញង់ប្រសិទ្ធិកោសលអាចអាលថាពន់តលៈហ្នឹងទៅបង្ក្រាបពួកបះបោហ្នឹងមិនមែនទៅបង្ក្រាបទេទៅខុបខិតគ្នាទៅខុបខិតជាមួយអ្នកស្រុកទាំងអស់ហ្នឹងដើម្បីចង់ធ្វើការបះបោច្បាំងដណ្ដើមរាជព្រះអង្គហើយហើយដល់ប្រសិទ្ធិកោសលមានពិចារណាអីបានតែលើថាគេមកចង់បាយតដើមរិចខ្លាចបាត់ដំណាស្ដាច់អត់មានពិចារណានេះសនាបតីដែលຕົកចិត្តហើយហើយជាសម្លាញ់ទៀតពន់តលៈហ្នឹងជាសម្លាញ់របស់ប្រសិទ្ធិកោសលហ្នឹងទៅហ៊ានសិល្បៈសាវិជ្ជានៅក្រុងតកសិលាជាមួយគ្នាទៀតជាមិត្តរួមថ្នាក់ជាសម្លាញ់ទៀតបានយកមកតាំងជាសនាបតីព្រោះដឹងថាពន់តលៈហ្នឹងមានប្រាជ្ញាហើយមាននៅសិល្បៈវិជ្ជាអាចយកមកធ្វើជាសនាបតីរបស់ខ្លួនឯងបានទុកចិត្តប៉ុណ្ណឹងហើយនៅតែចាញ់ការញុយញងរបស់មន្ត្រីខូចទៀតនេះមិនធម្មតាទេណានេះចាំថាអាការណាដែលលោភៈវាកើតឡើងហើយវាងាយនឹងចាញ់ការញុយញងបោកបញ្ឆោតរបស់អ្នកដតីព្រោះអីនៅពេលឮគេញុយញងថាពន់តលៈហ្នឹងចង់មកវាយតដើមរាជកែនតបញុយញងបរិគេថាពួកបរិវារប្រជារាស្ត្រទាំងអស់ហ្នឹងចង់មកតដើមរាជរបស់ខ្លួនណាដល់អញ្ចឹងអត់គិតមត្តភាពអត់គិតភាពស្មោះត្រង់ជាសម្លាញ់ហើយអ្នកដែលធ្លាប់ទុកចិត្តជាដៃស្ដាំរបស់ខ្លួនដល់ប៉និតទៀតបាត់ហើយបាត់អាការពិចារណាមានតែការភ័យខ្លាចបាត់បង់រាជរបស់ខ្លួនទៅវិញខ្លាចបាត់អំណាចស្ដាច់ខ្លាចគេតដើមរាជគេទេនេះអាលោភៈហ្នឹងវាបាត់នៅវិចារណញ្ញាណអស់ដល់អញ្ចឹងទៅជឿតាមអាពួកមន្ត្រីខូចអុចអាលហ្នឹងមកដល់ជឿតាមមន្ត្រីខូចអុចអាលហ្នឹងមកដឹងមិនហ៎ហ៎มันហ៊ានទៅសម្លាប់ខ្លួនឯងផ្ទាល់ទេបែរជាប្រើល្បិចនិយាយចំតបដល់ឆ្នើមឆ្នើមទៅប្រកបធ្វើជាក្រុមបះបោលគេថាជន់បង្កប់បះបោលហើយបញ្ជាឲ្យពន់តលៈហ្នឹងមកវាំងវិញហើយលើកតបទៅប្រក្រាបពួកបះបោហ្នឹងតាមពិតជាកម្រងរបស់ប្រសិទ្ធិហ្នឹងហើយឲ្យទៅនឹងលើកតបទៅនឹងមានតែកូនគាត់មានកូន33នាក់មានកូន33នាក់យកទៅជាមួយផងដល់អញ្ចឹងតបហ្នឹងសក្តិថាជ្រើសសត្វតបឆ្នើមហ่าសក់ខ្លាំងខ្លាំងប្រកបហ្នឹងដល់ទៅទៅវាយមានឈ្នះគេណាពួកគេរៀបកម្រងទុកហើយហើយយើងមានដឹងឯណាទៅក្នុងលក្ខណៈធម្មតាហើយគេរៀបកម្រងរួចហើយស្ដាច់រៀបរួចហើយដល់អញ្ចឹងទៅ
ពន្ធលក្ខនឹងនឹងកូនទាំង33ត្រូវសម្លាប់ហើយកាត់ក្បាលទាំង33អ្នកទៀតនេះមិនធម្មតាទេនេះគាត់តែចាញ់អាពាកញុយញងប៉ុណ្ណឹងណានេះពួកមន្ត្រីខូចមកញុយញងនិយាយពីប្រពន្ធរបស់ពន្ធលក្ខនឹងថ្ងៃដែលគេសម្លាប់ប្តីថ្ងៃដែលគេសម្លាប់កូនទាំង33ហ្នឹងបានកំពុងតែធ្វើទៀនធ្វើបន់ថ្វាយទៀនចំពោះព្រះសារីបុត្រព្រមទាំងភិក្ខុសង្ឃទាំងឡាយមកទទួលចង្ហាន់នៅផ្ទះរបស់ខ្លួននៅពេលហ្នឹងមានអាមាត្យមកប្រាប់ទាសីនៅផ្ទះហ្នឹងឲ្យដឹងថាចវាយប្រុសត្រូវបានគេសម្លាប់ហើយព្រមទាំងកូនទាំង33ហ្នឹងក៏ត្រូវគេសម្លាប់អស់ដែរហើយកាត់ក្បាលទាំងអស់គ្នាទៀតទាសីហ្នឹងកាន់កៅទឹកព្រោះលើកមហោមហាទៅប្រគេនប្រសង់មានចង្ហាន់មានទឹកមានអីបង្អែមអីចឹងទៅដល់តែលឺអាមាតហ្នឹងប្រាប់អញ្ចឹងស្លុតហ្មងស្លុតជុះជុះកៅពីដៃធ្លាក់បែកធ្លាក់បែកព្រោះភ័យស្លុតពេកវាមិននឹកស្មានព្រោះស្រស់ពេកសម្រាប់ភ័យស្លុតហ្មងនេះនឹងញ័រដៃញ័រជើងរហូតដល់កៅដែលកាន់នៅដៃធ្លាក់បែកអាមាតក៏ចូលទៅប្រាប់នាងហ្នឹងជាប្រពន្ធរបស់ពន្ធលក្ខហ្នឹងថាស្វាមីមេតបសនាប្តីត្រូវបានគេសម្លាប់ហើយព្រមទាំងកូនផងនាងហ្នឹងហីធម្មតាហីធម្មតានិយាយពីព្រះសារីបុត្រនិងព្រះថេរៈដែលនៅហ្នឹងឮដែរដល់ទៅឮហើយក៏ឃើញនាងហ្នឹងហីស្មារធម្មតានៅពេលដែលធ្វើទានរួចរាល់ហើយនៅពេលហ្នឹងក៏ព្រះសារីបុត្រក៏សួរហីនាងហេតុអីប្តីស្លាប់ទាំងមូលកូនស្លាប់ទាំងមូលដំបូងលោកសួរអញ្ចឹងទេលោកនិយាយពីរឿងបែកកែវនោះទេលោកនិយាយពីរឿងបែកកែវព្រោះឃើញទាសីធ្លាក់កែវនោះថាអារបស់វាបែកទៅហើយណាឲ្យវាបែកទៅចោះតាមដំណើររបស់វាអញ្ចឹងទៅទោះបីរើសមកផ្គុំវាវិញក៏វាមិនដូចដើមដែរអញ្ចឹងអ្វីដែលវាបែកធ្លាយទៅហើយឲ្យវាបែកទៅចោះនេះលោកលឺលោកដឹងលោកនិយាយរឿងហ្នឹងបានហើយពីហ្នឹងលោកសួរទៅបាននាងហ្នឹងនាងប្រពន្ធវិដូរភៈហ្នឹងពន្ធលក្ខណ៍ជាស្រ័យពន្ធលក្ខណ៍ហ្នឹងបានប្រាប់ទៅព្រះសារីបុត្រថាខ្ញុំមិនតក់ស្លុតខ្ញុំមិនទៅស្ដាយរឿងកាយបែកហ្នឹងទេជីវិតធម្មតាកើតនឹងស្លាប់វាជាមិនផុតទេអញ្ចឹងប្តីក៏អញ្ចឹងកូនក៏អញ្ចឹងគ្រាន់តែមុននឹងក្រោយទេណាទៅមុនទៅក្រោយរៀងខ្លួននេះខត់មិនបានដូចជាកៅនឹងអញ្ចឹងវាត្រូវតែបែកអញ្ចឹងណាហើយបែកហើយទោះបីយើងស្ដាយវាក៏វាអត់មានបានអីមកដែរយ៉ាងណាប្តីរបស់ខ្ញុំកណានេះស្រឡាញ់មែនកូនស្រឡាញ់ហើយប៉ុន្តែក៏មិនទៅកើតຕົកថាបើស្លាប់ទៅហើយយំសោកតរតែងាប់ទៀតក៏អ្នកទាំងអស់ហ្នឹងអត់រស់មកវិញទៅកើតຕົកមកក៏អត់មានរស់មកវិញធម្មតាអ្វីដែលវាកើតហើយវារលត់តាមធម្មតារបស់វាអញ្ចឹងហើយខ្ញុំឃើញការកើតការរលត់នៃសង្ខារធម៌របស់មនុស្សយើងនឹងទូប្រាក់បង្គំទាំងអស់គ្នាដឹងថាជីវិតនេះវាមិនផិតថេរទាំងយើងទាំងគេអញ្ចឹងហើយបានជាមិនតក់ស្លុតមិនញាប់ញ័រឃើញទេប្រពន្ធសេនាបតីហ្នឹងពន្ធលក្ខណ៍ហ្នឹងអត់មានញាប់ញ័រធម្មតាហើយនេះបើយើងធម្មតាវិញណាអ្នកដែលមានបេះដូងសោយអត់បានអប់រំចិត្តមិនមានធម៌ដាក់ក្នុងចិត្តគ្រាន់តែឮប៉ុណ្ណឹងណាប្តីងប់ប្រពន្ធងប់បើមិនខឹងស្ដាច់មិនខឹងគេសម្លាប់ប្តីទេក៏ខ្លួនឯងយំបោកខ្លួនតស្លាប់ដែរនិយាយជឿយ៉ាងហ្នឹងដែរជាទីស្រឡាញ់ចុះ
់កូនជាទីស្រឡាញ់ប្តីជាទីស្រឡាញ់ចាំបានអ្នកខ្លះគេប្តីជាទីស្រឡាញ់ប្រពន្ធជាទីស្រឡាញ់កូនជាទីស្រឡាញ់ដល់តែបែកទៅតែម៉េចអ្នកខ្លះយំបោកខ្លួនអ្នកខ្លះយំចង់ឈួតអ្នកខ្លះយំដល់តែដេកពេលដាក់សរោបមែនទេដោយសារវាអត់មានការឃើញការកើតនិងការរលត់របស់សង្ខារធម៌ដែលវាប្រព្រឹត្តទៅក្នុងជីវិតរបស់យើងហ៎គេអ្នកខ្លះចង់កើតទៅអប្តីជាទីស្រឡាញ់ប្តីស្លាប់ទៅអង្គុយយំសោកសឹកខ្សួលប៉ុន្តែហើយពីយំសោកសឹកខ្សួលវាបានអីមកវិញវាអត់ទេអត់ខ្លះចឹងទៅយំសោកសឹកខ្សួលចឹងដែរហើយចឹងទៅសាយចិត្តធម្មតាទៅជួការក្រៃចឹងទៅប៉ុន្តែពេលអាដបងនឹងជួការទទួលយកបានទេចាំមកកតិដូគេនិយាយអាត្មាធ្លាប់និយាយតែនិយាយរឿងហ្នឹងបន្តិចចុះនិយាយពីប្តីប្រពន្ធពីរនាក់ទៅរៀបការថ្មីថ្មីហើយធម្មតាប្តីប្រពន្ធគេទៅការថ្មីថ្មីគេស្រឡាញ់គ្នាណាស់ដូចណាចឹងហើយនិយាយធ្លាប់មានតាមានណាទៅណាមកណាដឹកដៃគ្នាស្រឡាញ់គ្នាអើយស្រឡាញ់ប៉ុន្តែចៃដន្យការមិនតាន់បានអាទិត្យផងប្តីនោះស្លាប់ទៅកើតជំងឺស្លាប់ភ្លាមភ្លាមហ្នឹងអាពងពេញកម្លាំងឲ្យពងស្រឡាញ់គ្នាតែនិយាយពីប្រពន្ធថាយំមកយំណែអោបខ្មោចប្តីអើយឯងហើយមិនគួរណាស្លាប់ចោលខ្ញុំយើងកំពុងតែស្រឡាញ់គ្នាកំពុងតែរស់នៅជាមួយគ្នាមានសេចក្តីសុខមិនគប់បីណាឯងទៅចោលខ្ញុំរៀបរាប់អស់ហើយឲ្យខ្ញុំនៅមេម៉ាយម្នាក់ឯងឲ្យខ្ញុំរស់អាម៉េចទៅខ្ញុំចង់រស់ទេយកខ្ញុំទៅផងទៅតោះតោះតើណាយកខ្ញុំទៅផងទៅខ្ញុំចង់រស់ទេហើយបើអាណាមកខាត់វិញកាន់តែយំទៀតអូចូលតួគេណាចូលតួគេណាអាចារ្យទៅខាត់អាចារ្យទៅខាត់ឲ្យមិនក៏ដោយអ្នកណាទៅខាត់ឲ្យមិនក៏ដោយខ្ញុំស្ដាប់ដែរយំឡាំប៉ាអោបខ្មោចប្តីហ្នឹងយំរហូតចឹងទៅដល់អាចារ្យគេរៀបចំពិធីលើកសពហ្នឹងដាក់ក្នុងមឈូសហើយដល់ពេលវេលាត្រូវពីដើមមកច្រើនតែដុតឲ្យពីមុនអត់មានមែនទេឥឡូវទេពីមុនគេច្រើនដុតដាក់ជើងថ្កកល់ហ៎កល់ហិចដុតត្មងអត់មានមែនមានទីបឆាយទេពីមុនហ្នឹងហិចទៅដុតសពប្តីហ្នឹងនៅក្បែរច្រាំងទន្លេទៀតណាហិចដល់តែពេលហ្នឹងធម្មតាតែពេលហែទៅហើយជាចុងក្រោយហ្នឹងគេច្រើនតែបើកមឈូសឲ្យញាតឲ្យសាច់ញាតហ្នឹងមើលមុខប្តីប្រពន្ធឬក៏សាច់ញាតហ្នឹងចុងក្រោយមែនទេយាយមុននឹងគេបូជាអានេះជាប្របែកណៃអញ្ចឹងហើយដល់តាដង្ហែទៅដល់ដាក់ជើងស្កយហើយអាចារ្យគេថាមកឥឡូវនេះជូនដំណើរប្តីចុងក្រោយមើលមុខប្តីចុងក្រោយនោះគ្រាន់តែបើកមឈូសឲ្យមើលតាយំមកយំទៀតហ៎យំបកាច់ប្រកិនអោបមឈូសហើយឯងហើយកុំទៅណាចោលខ្ញុំណែណែយកខ្ញុំទៅផងខ្ញុំចង់រស់ទេវាចៃដន់អីពេលហ្នឹងវាបាក់ច្រាំងអាកន្លែងមឈូសហ្នឹងដីវាបាក់នោះវាអាលុំមឈូសផ្អៀងទៅធ្លាក់ជើងមកជាហៀងអាចារ្យជួយខ្ញុំផងជួយខ្ញុំផងខ្ញុំធ្លាក់ងាប់ឥឡូវហើយពេលដល់ពេលមិនទាន់បាក់ដីធ្លាក់ទៅខ្ញុំចង់រស់ទេយកខ្ញុំទៅផងដល់តែបាក់ដីព្រាមហើយទៅជួយយ៉ាងឡាហាខ្លាចមកអានេះរឿងដែលយើងគួរគិតអាហ្នឹងអញ្ចឹងខ្លាចអញ្ចឹងយំសោកប៉ុណ្ណាហើយអញ្ចឹងហ្នឹងនេះអានេះវាជាបញ្ហាមួយដែលយើងក៏បីគិតអញ្ចឹងបានថាការយំសោកបានប្រាប់លោកថាការយំសោកការខ្សឹបខ្សួលអាឡោះអាឡៃអ្នកដែលស្លាប់អ្នកដែលប្រាត់ប្រាស់ទៅវាអត់មានបានប្រយោជន៍អីទេ
អានេះចង់និយាយពីរឿងការមិនយល់នៅធម៌គឺការកើតរលត់នៃសង្ខារធម៌ហ្នឹងនឹងក៏ចង់បច្ចៈប៉ុណ្ណេះចង់មកទៅដូចច្រើនហើយប៉ុណ្ណេះចង់ណាអនុមោទនីមកម៉ានហើយចិត្តដល់មកហើយ